អ្នកប្រាជ្ញខ្មែរឈ្មោះអ្វីដែលបានរៀបចំវចនានុក្រមខ្មែរអ្នកប្រាជ្ញខ្មែរដែលបានរៀបចំវចនានុក្រមខ្មែរគឺសម្ដេចសង្ឃជួនណាតដកស្រង់ពីវិញ្ញាសាប្រឡងសញ្ញាបត្រសិក្សាទុតិយភូមិថ្នាក់វិទ្យាសាស្ត្រឆ្នាំ2016វិញ្ញាសាប្រវត្តិវិទ្យា